្វាគមន៍លោកអ្នកមកកាន់ទំព័រកាសែត The Cambodia Daily អគ្គនាយកដ្ឋានពន្ធនាគារបានបដិសេធតំណាងរាជជាប់ឆ្នោតរបស់គណៈបក្សសង្គ្រោះជាតិចំនួន5នាក់មិនឲ្យចូលសួរសុខទុក្ខអ្នកទោសនយោបាយចំនួន15នាក់ដែលកំពុងជាប់ឃុំក្នុងពន្ធនាគារព្រៃសរក្រោយពីក្រុមតំណាងរាជទាំងនោះបានសុំការអនុញ្ញាតជាយូរណាស់មកហើយតំណាងរាជបក្សសង្គ្រោះជាតិលោកអ៊ូចាន់រតបានសរសេរនៅលើគណនី Facebook របស់លោកកាលពីថ្ងៃទី25ខែមិថុនាសម្ដែងការសោកស្ដាយចំពោះអគ្គនាយកដ្ឋានពន្ធនាគារដែលមិនព្រមអនុញ្ញាតឲ្យពួកគាត់ចូលសួរសុខទុក្ខអ្នកទោសនយោបាយទាំងនោះអ្នកទោសនយោបាយទាំងនោះរួមមានលោកមាសសវណ្ណារាលោកអ៊ុំសំអានលោកអានបាថំអ្នកស្រីទេវវណ្ណីនិងមនុស្សចំនួន11នាក់ផ្សេងទៀតក្រុមមន្ត្រីសិទ្ធិមនុស្សចាត់ទុកការហាមប្រាមមិនឲ្យចូលសួរសុខទុក្ខអ្នកទោសធ្វើឡើងផ្ទុយពីច្បាប់និងផ្ទុយពីគោលការណ៍សិទ្ធិមនុស្សទោះជាយ៉ាងណាក៏ដោយលោកអ៊ូចាន់រតអះអាងថាលោកនឹងដាក់លិខិតស្នើសុំសួរសុខទុក្ខអ្នកទោសនយោបាយទាំង15នាក់ម្ដងទៀតហើយលោកសង្ឃឹមថានឹងមានការអនុញ្ញាតឲ្យចូលសួរសុខទុក្ខពួកគាត់សម្រាប់ការស្នើសុំលើកក្រោយ